بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. الحمد لله، نصلي ونسلم على رسول الله وعلى آله وأصحابه ومن سار على نهجه إلى يوم الدين، أما بعد. អ៊ីនសាអល់ឡោះយើងនឹងបកស្រាយបន្តិចបន្តួចតកតងនឹងគីតាបរសាញ់ជីដែលបងប្អូនយើងយកមកសូត្រនៅពេលថ្ងៃពិធីខួបកំណើតរ៉ាសូលឡោះសល្លោះអាឡៃហ៊ីសាឡាំភាកច្រើនមិនដឹងទេថាតើវាគ្រោះថ្នាក់ដល់កម្រិតណាតកតងនឹងសិភៅនោះតើមានកន្លែងណាដែលមានគ្រោះថ្នាក់តកតងនឹងជំនឿអាគីដាស់របស់ពួកយើងអញ្ចឹងយើងមើលទាំងអស់គ្នាទន្ទួនតន្ទានយើងមើលទាំងអស់គ្នាតើថាគីតាបនេះយើងគួរមកសូត្រដែរឬទេគឺយើងគួរសូត្រដែរឬទេចឹងយើងមើលហើយដើម្បីបានជាយើងមិនជំរុញឲ្យបងប្អូនយើងធ្វើខួបកំណើតរ៉ាសូលឡោះសល្លោះអាឡៃហ៊ីសាឡាំទី1ដោយសារគ្មានដេលីលទី2ដោយសារតាមានអាគីដាស់ដល់គ្រោះថ្នាក់នៅក្នុងគីតាបរសាញ់ជីនេះគេយើងមើលគីតាបរសាញ់ជីដែលតែងតែគេយកមកសូត្រនោះគឺម៉ូលីតឆារ្វីលអានាមហើយខ្ញុំឃើញប៉ូសគាត់ម្នាក់ឈ្មោះអីគេទេគាត់ថាឥឡូវនេះកំពុងតែជាយាមជាយាមអីគេជាយាមអីគេនិយាយលេខឡាទេជាយាមអីគេអត់ផ្សកាំអត់ផ្សកាំអញ្ចឹងយើងមើលទាំងអស់គ្នាទន្ទួនទន្ទានតើគីតាម៉ូលីតរ៉ូសូលនេះវាគ្រោះថ្នាក់ដល់កម្រិតណាហើយដើម្បីបានជាយើងមិនពិចារណាតកតងនឹងអត្ថន័យរបស់ពាក្យសម្ដីការកោតលើកតម្កើងទៅចំពោះរ៉ូសូលឡោះសល្លោះអាឡៃហ៊ីសាឡាំវាហួសពីព្រំដែនអញ្ចឹងយើងមើលនៅក្នុងគីតានេះគឺចាប់ដើមដោយអល់ឡោះម៉ាសាល់លីវ៉ាសាល់លីមបាបិកអាឡៃអញ្ចឹងទី1អស្សាឡាមុអាឡៃការហូតដល់មកកន្លែងទីសាឡាមដល់ទីប្រមាណទៅនៃទី1ទី2ទី3ទី4ទី5ទី6ទី7ទី8ទី9ទី10ទៅទួនហើយលើវិញបានជាយើងព្យាយាមឧស្សាហ៍និយាយពីខែអីគេរ៉ាប៊ីអុលអវ៉ាលនេះយើងគួរណាទៅធ្វើម៉ូលីតរ៉ាសូលដោយសារតែទង្វើនេះហើយដោយសារតែនៅក្នុងគីតាបរសាញ់ជីនេះវាពោពេញទៅដោយកាឈីរីកាន់អាប័យជំនឿច្រើនណាស់បងប្អូននៅក្នុងគីតាបរសាញ់ជីនេះគឺមានអាប័យជំនឿរាប់មិនអស់ទេអេទី1នេះគឺជាទង្វើឈីរីកបងប្អូនយើងមើលក្នុងសាឡាមនេះ
គឺបានលើកតម្កើងនាប៊ីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវសល្លាមដូចជាម្ចាស់អញ្ចឹងអស្សឡាមូអាឡៃកាយាម៉ាហ៊ីអាឌ-ឌុនូបសាឡាមសេចក្ដីសាឡាមសឡាមាត់ទៅលើអ្នកអាយយាម៉ាហ៊ីឌ-ឌុនូបអោអ្នកដែលបំបត្តិបាបកម្មនេះគឺជាទង្វើឈ្លិកបងប្អូនណាយើងសុំផ្សេងពីអល់ឡោះសុបហានាហូវតាអាឡាឲ្យជំរុះបាបកម្មគឺជាទង្វើដ៏គ្រោះថ្នាក់អស្សឡាមុអាឡៃកាយាម៉ាហ៊ីឌ-ឌុនូបសាឡាមសេចក្ដីទៅលើអ្នកឯងអោអ្នកដែលបំបត្តិទុសាតើអាចដែរឬទេយើងសុំរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអោយជំរុះទុសាយើងមិនអាចទេវ៉ាឡាយ៉ាហ្វ្រូឌូនូបអ៊ីឡាអាន់តាគ្មានអ្នកណាអាចអើជំរុះបាបកម្មលើលែងតែអល់ឡោះសុបហានាហូវតាអាឡានេះសុំនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹងវាជាទង្វើដ៏គ្រោះថ្នាក់យើងដកសាឡវ៉ាតនេះយ៉ាម៉ាហ៊ីអាស់ស៊ូនូបអញ្ចឹងគ្រោះថ្នាក់មួយបាត់ទៅហើយនឹងតាក់ទងនឹងជំនឿអាគីដាយើងមិនអាចសុំផ្សេងពីអល់ឡោះសុបហានាហូវតាអាឡាបានទេនរណាក៏ដោយវ៉ាអានលមសាជីដលីឡាហ្វាឡាតដៅម៉ាអល់ឡោះអាហដាមស្ជីដមស្ជីដទៅសម្រាប់អល់ឡោះសុបហានាហូវតាអាឡាហ្វាឡាយដៅម៉ាអល់ឡោះអាហដាមិនអាចទៅបួងសួងសុំដូអានរណាក៏ដោយគឺមិនអាចបណ្ដាមឡាអ៊ីកាត់ទាំងឡាយណាក៏យើងមិនអាចសុំបានដែរបណ្ដានៅពីបណ្ដារ៉ាស៊ូលហើយក៏រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏យើងមិនអាចសុំពីគាត់បានដែរអញ្ចឹងវាគ្រោះថ្នាក់យើងនៅទុកគេទុកយើងលើតកាឡាគូអបតាអបតាឌីអូអបតាឌីអ៊ុលអ៊ីមឡាចាស់ទៅតាមគេអ្នកសរសេរហ្នឹងអបតាឌីអ៊ុលអ៊ីមឡាយើងសូត្រហ្នឹងអបតាឌីអ៊ុលអ៊ីមឡាដែរធម្មតាយើងសូត្រអបតាឌីអ៊ុលគីរ៉ាអះអីទៅយើងយកតាឡាគូមិនឃើញតួនមួយណាទេថាកំពុងតាឡាទេកូនសោះដើម្បីត្រៀមតកើត្រៀមអីតកើណាកូលគេត្រៀមយាត្រៀមដើម្បីគោរពខួបកំណើតរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគឺមិនអាចអញ្ចឹងទេទួនទួនបងប្អូនទាំងអស់គ្នានៅក្នុងគីតាប្រសាញ់ជីនឹងវាគ្រោះថ្នាក់ដល់ជំនឿអាគីដាចុងក្រោយទៀតក្នុងគីតាប្រសាញ់ជីនិយាយតកតងនឹងជំនឿនូរមូហាំម៉ាត់ដែលជាជំនឿដ៏គ្រោះថ្នាក់ចេញមកពីឈីអាហើយគីតាប្រសាញ់ជីនេះក៏មកចេញមកពីអ្នកការាំងនោះគឺមកពីអីគេបរិបមហាម៉ានស៊ីអះដែរជំនឿនូរមូហាំម៉ាត់ដែលអ្នកសោតមិនដឹងនោះឬក៏ដឹងប៉ុន្តែតាមគឺជាជំនឿដ៏គ្រោះថ្នាក់ពួកគេបាននិយាយថារាល់អ្វីដែលកើតឡើងពិភពលោកនេះគឺចេញមកពីពន្លឺរបស់នប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមហើយយើងនឹងអីគេអានបន្តិចទៀតនេះទី1អស្សឡាមុអាឡៃកាយាម៉ាហ៊ីឌ-ឌុនូបខោសរឡះហ្វអិនណឡោះឡាហ្វអិនណហូឡាយ៉ាហ្វីរ-ឌុនូបអ៊ីឡាអាន់តា
Rabbi firli yang doa terjemput Allah Subhanahu wa taala rorol oke to to la antara dua sujud Rabbi firli warhamni Rabbi firli Rabbi firli Rabbana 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 mau ក្នុង kitab ni yang nak selawat yang som Rasulullah sallallahu alaihi wasallam anang men main tawassul tu nah tawassul som Allah melalui perantara mien nak kendal anang tawassul mien tawassul bid'ah nang tawassul sunnah tawassul bid'i tawassul sunni atau tawassul asyirki ani men main tawassul tu anang som nabi mo ឱនប៊ីមូហាំម៉ាត់ជូនអ្នកឯងជំរះទុសាខ្ញុំផងនេះមិនអាចទេហារ៉ាំធ្លាក់ក្នុងទង្វើឈីរិកទី2អស្សឡាមុអាឡៃកាតាហាយាមូមូជាមូម៉ាត់ជាដអស្សឡាមុអាឡៃកាយាកាហ្វានវមកស៊ីដAssalamu alayka ya husnan tafarrat hai tau ka lain ni Assalamu alayka ya jalil qurub la ilaha illallah la ilaha illallah selamat tai jumpuh na aing salam sejahtera na pa hau wahai rasulullah nek dal jalil qurub nek dal bambat phiep qurub qurub na makna nyu អាសន្នឬក៏គ្រោះថ្នាក់នេះសុំរ៉ាសូលុលឡោះយ៉ារ៉ាសូលុលឡោះចូលជួយខ្ញុំផងនេះនេះនេះជាទង្វើដ៏ដ៏ឈីរិកមិនអាចសុំផ្សេងពីអល់ឡោះសុបហានវតាឡាបានទេយើងមួយថ្ងៃមួយថ្ងៃសូត្រអល់ហ្វាទីហាអ៊ីយ៉ាកានអប៊ូឌូវ៉ាអ៊ីយ៉ាកានស្តាអ៊ីនយើងសុំជំនួយពីអល់ឡោះសុបហានវតាឡាអ្នកពីផ្ដែផ្ដាំទៅសាហបាត់គាត់អ៊ីដាស្តាអន្តាហ្វស្តាអ៊ីនប៊ីឡាអ៊ីដាសាអលតាហ្វស្អលីឡាអ្នកពីដែលណាអញសុំណាអញសុំពីអល់ឡោះនេះសុំពីនប៊ីមូហាំម៉ាត់នប៊ីសលឡាហ៊ូអាឡៃហ៊ីសាឡាមមិនដែលនិយាយថានៅពេលដែលណាអញចង់សុំសុំមកខ្ញុំមកមិនមែនចឹងទេអ៊ីដាសាអលតាហ្វស្អលីឡាអ៊ីដាស្តាអន្តាហ្វស្តាអ៊ីនប៊ីឡានេះហើយនេះមកសុំនប៊ីឲ្យនប៊ីជំរះទូសាហើយសុំឲ្យនប៊ីអល់គូរូបរលបបកម្មរលអីគេកាបកាកងណាលហួយនេះជាទង្វើដ៏ដ៏ឈីរិកអញ្ចឹងយើងអ្នកសូត្រនឹងទៅឆែកមើលអាគីដាស់ជំនឿម្ដងទៀតមើលតើវាគ្រោះថ្នាក់ដល់កម្រិតណាយើងមិនអាចនិយាយថានេះគ្រាន់តែជាម៉ាយ៉ាស្ទេមិនមែនម៉ាយ៉ាស្ទេពួកស៊ូហ្វីគឺវាជំនឿថាអញ្ចឹងថារ៉ាសូលុលឡោះសល្លឡោះអាឡៃហ៊ីសាឡាមនឹងអាចជំរះទូសាយើងបានកាលមុនទូនឆាហ្វីអ៊ីក៏ថាអានឹងម៉ាយ៉ាស់ទេម៉ាយ៉ាស់ម៉ាយ៉ាស់អីច្បាស់លាស់អញ្ចឹងហ្នឹងក៏តាក់វីលថាអូបានន័យថាតាមរ៉ាសូលុលឡោះទៅអល់ឡោះអីគេហាពុសទូសាមិនចឹងតែនឹងសុំណាប៊ីយ៉ាម៉ាហ៊ីអាស៊ូណូបអោអ្នកដាលជំរះទុសាយ៉ាជាលីអលគូរូបអោអ្នកដាលបំបត្តិរាល់ប្រការដាលអីគេសុសាការដាលពិបាកលំបាកនេះគឺជាទង្វើដ៏ដ៏គ្រោះថ្នាក់បំផុតនៅក្នុងជំនឿរបស់អ្នកអ៊ីស្លាមហើយមានជាច្រើនទៀត
អញ្ចឹងសង្ឃឹមថា Facebook អីគេទួនមូហាម៉ាត់មូសាអីទេខ្ញុំភ្លេចដែរអញ្ចឹងគួរតែពិនិត្យមើលម្ដងទៀតវិញនៅក្នុងកិច្ចការបរិសញ្ញាហ្នឹងយើងមើលតទៅទៀតតើមានអ្វីដែលឆ្គងនឹងជំនឿអាគីដារបស់អ្នកកាន់សាសនាអ៊ីស្លាមតទៅទៀតដែលសារនៅក្នុងគិតាបនេះវាមានគេហៅថាបនិះវាមានអីគេសញ្ញាស៊ីអាចាំយើងមើលទាំងអស់គ្នាណានេះកន្លែងនេះមានជំនឿអីគេមានជំនឿស៊ីអាចូលដូចកន្លែងនេះនៅសល្វាទីប្រមាណនេះចាំយើងនៅកន្លែងផ្សេងយើងមើលទាំងអស់គ្នាណាទន្ទួនអ៊ីនសាអល់ឡោះជាងយើងមិនគួរណាទៅមានចំនួនអញ្ចឹងអញ្ចឹងយកមកសូត្រនៅក្នុងមស្ជីតណាយកសូត្រមស្ជីតហូតតាស់ខ្លាញ់តាស់ទុំម៉ាក់តាស់គេណាមិនមែនអញ្ចឹងទេគេនេះមកឌីម៉ាមកឌីម៉ាវិញអញ្ចឹងហើយរីឯតកតនឹងអបិជំនឿដែលគេសូត្រនៅក្នុងគិតាបរិសញ្ញីនោះថានៅពេលម្ដាយរស្រុលឡោះមានផ្ទៃពោះមានអូបសុបបែបយ៉ាងអញ្ចឹងចាំយើងសូត្រទាំងអស់គ្នាខ្ញុំនៅកន្លែងរកកន្លែងវាចិត្តដល់ហើយនិយាយរួមទៅអបិជំនឿទាំងអស់នៅក្នុងគីតាបរិសញ្ញីនេះដូចជាកន្លែងនេះថានៅពេលដែលនាប៊ីសល្លឡោះអាឡៃសាឡាមកើតហ្នឹងវ៉ាវ៉ាដាត់ហ៊ូសល្លឡោះអាឡៃវ៉ាសាឡាមមខទូនានមុកហឡាអីអបិជំនឿឯថានៅពេលដែលនៅពីកើតហ្នឹងខុសពីទីរូបផ្សេងនៅពីកើតមកភ្នែករបស់នៅពីហ្នឹងបិទច្រឡាគេគូសអីគេអេគូសអាគូសពណ៌ខ្មៅហ្នឹងច្រឡាដឹងខ្មែរយើងថាអីទេហើយទៅមខទូនសុណាត់រួចទៀតសុណាត់រួចហើយមានច្រឡានៅភ្នែកទៀតអានេះដឹងមកពីណាទេووليد نبينا محمد صلى الله عليه وسلم بوجه ما يرى احسن منه ولا احلى មានឌីរុណាដ៏ស្អាតជាងឌីរុណាប៊ី محمد ទីចាញ់មកប៊ីនូរីកាសាំកើតមកដូចមានពន្លឺមកជាងដឹងរីវយ៉ាត់នឹងមកពីណាទីបលហ៊ូវអតវ៉ាអូអជលវ៉ាអជឡាវាភ្លឺជាងអីគេពន្លឺព្រះអតិតទៅទៀតវលុលុអានបលហ៊ូអាឡាវអកឡាវ៉ោះសាហាវមែនតើវតាហ្វាប៊ីលៃឡាតលអ៊ីស្រាអ៍វតមលាវ៉ាហ្សាការហ៊ូវ៉ាហ្សិករហ៊ូអាឡាមមរតលអាយាមយកររវយុតស្លាអតូច្រានានេះវ៉ករតលីម៉ូលីឌីហ៊ីអលអស្នាម
ពេលដែលនៅពីគាត់កើតរាល់អូខេអូខេយ៉ាងអូខេកោលយ៉ាងអឺនៅបាវិសាកោលយ៉ាងអូខេដួលទាំងអស់អូខេយ៉ាងកនក៏តកោតទីប៉េស៊ីវខរតលីម៉ូលីឌីហ៊ីអលអស្នាមមិនអាឡលមជាលីសខូឌូអានវ៉ហ្សុលឡានអូសាហាតិចតិចយើងនឹងអាននេះគីតាបនេះនៅក្នុងគីតាបប្រសាញ់ជីមិនមែនគីតាបផ្សេងទេគីតាបប្រសាញ់ជីវខមីដាត់ណារូហ្វារីសអ្នកដែលបូជាអីគេភ្លើងនៅប្រទេសហ្វារីសប៉េស៊ីពេលនៅពីកាត់ឡើងហ្នឹងគឺភ្លើងហ្នឹងរលត់ដួលអើបើសិនជានៅអីគេនៅហ្គរវិញអីគេរូបចម្លាក់ដែលគេគោរពផ្សេងពីអល់ឡោះហ្នឹងដួលរលំទាំងអស់នៅថ្ងៃណាប៊ីសុលឡាឡោះអេសឡាមកើតនេះគឺអ្វីដែលអ្នកនោះនៅអាននៅក្នុងមស្ជីតនេះអបិយជំនឿហ្នឹងដឹងមកពីណាទេចង់លើកតម្កើងរ៉ាសូលុលឡោះសុលឡាឡោះអាឡៃហិសឡាមក៏ប៉ុន្តែហួសពីព្រំដែនរបស់គាត់អញ្ចឹងនៅកន្លែងនេះក៏វណាដតអលកាអ៊ីណាតមិនជាមីអ៊ីលជីហាតអហ្លានវ៉ាសហ្លានស៊ុមម៉ាអហ្លានវ៉ាសហ្លានតអូដែលមាននៅលើពិភពលោកនេះអីគេអបអសាតោដោយប្រើពាក្យសម្ដេចអហ្លានវ៉ាសហ្លានទៅចំពោះរ៉ាសូលុលឡោះសុលឡាឡោះអាឡៃហិសឡាមគិស្រាអានិរមទៅរាល់អីគេម្ចាស់ដែលគេគោរពផ្សេងពីអល់ឡោះសុបហានវតាឡានៅពេលដែលនប៊ីមូហាំម៉ាត់ក៏កើតនោះយប់នោះគឺដួលរលំទាំងអស់នេះគឺជាអបិយជំនឿដែលមាននៅក្នុងគីតាប្រសាញ់ជីអញ្ចឹងយើងមើលទៅទៀតណាតើវាមានអីចម្លែកនៅក្នុងគីតាប្រសាញ់ជីដែលម្នាក់នឹងតកើនឹងធ្វើលកូនឹងជាងលកូកូរ៉ានទៅទៀតដោយគីតាបនឹងស៊ូជីជាងគីតាបកូរ៉ានទៅទៀតខ្លះបើសម័យមុនវិញអូតុតុអង្គមបើចេះសូត្រប្រសាញ់ជីនឹងអាលីមបើចេះធ្វើតកើវិញទៀតនឹងដឹងតែអាលីមប្រមាណទេសំបីតែអត់ដឹងស្អីតែគេនិយាយអីនៅក្នុងគីតាបនេះក៏អត់បញ្ហាសំខាន់តកើងីប៉ាំងអាប់តាឌីអ៊ុលអ៊ីមឡាតអូយមកជួទៅហើយយើងគេសរសេរគេថាអាប់តាឌីអ៊ុលអ៊ីមឡាយើងសូត្រយើងអាប់តាឌីអ៊ុលអ៊ីមឡាដែរអញ្ចឹងបានន័យថាចេះតថាតាមគេទេអានេះអបិយជំនឿនៅក្នុងកេតាប្រសាញ់ជីគឺចេះអធិពលពីជំនឿរបស់ឈីអាដែលវាថាពុនលឺនប៊ីមូហាំម៉ាត់សុលឡាឡោះអាឡៃហិសសឡាមគឺជាមក្លោកដែលធ្វើឲ្យទាំងអស់មក្លោកកើតនៅក្នុងគីតាបនេះគឺថាគុនទូនូរ៉ុនបៃណាយដៃឡាហ៍ក៊ប្លអៃយ៉ាខ្លូកអាដាមប៊ីអលហ្វៃអាមយុសប៊ីហ៊ុឡាហ៊តាអាឡាដាលិកាននូរវតុសប៊ីហ៊ុលម៉ាឡាអ៊ីកាទុបីតស្បីហ៊ី فلما خلق الله تعالى آدم ألقى ذلك النور في تينته فأهبطني الله في صلب آدم إلى الأرض وحملني في السفينة في صلب نوح
وجعلني في صلب إبراهيم الخليل حين كذب به النار ولم يزل ينقلني من الأصلاب الطاهرة إلى الأرحام الزكية الفاخرة حتى أخرجني الله من بين أبوي ولم يلتقي على سفاه قط. الله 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 ربنا هذا seterusnya. ជំនឿនេះគឺជាជំនឿរបស់ Shia បងប្អូន ជំនឿដែល Shia និងជំនឿពួក Sufi ដែលងងឹត វិថាម៉ៃ វិថា Nabi Sallallahu Alaihi Wasallam Hadith Jabir វិថាអញ្ចឹង Nabi Sallallahu Alaihi Wasallam មិន Hadith Jabir ទេ Hadith Jabir ទីផ្សេងទៀត នេះ Hadith នេះបញ្ជាក់ថា Rasulullah គឺជាពន្លឺ Baina Yadayillah នៅhadapan Allah Subhanahu wa ta'ala mun nang Allah bangka Nabi Adam royak pel 2000 chnam ha mun nang Allah bangkat Nabi Muhammad 2000 chnam nang penlu nur Muhammad nang mien hai hai tai penlu nang tasbih tasbih tu jubo Allah Subhanahu wa ta'ala hai malaikat ko tasbih tam penlu nang dah hai na beda Allah Subhanahu wa ta'ala bangka Nabi Adam Allah ko ban bencoh ពន្លឺនៅតាមសុលប៊ីតាមឆ្អឹងជំនីនៃអាដាមចោះមកមកដីហើយទៅពន្លឺនឹងចេះតែផ្លាស់ទៅទៀតទៅទៅសុលប៊ីនោះនៃប៊ីនោះនៅពេលដែរនៅលើសំពៅតែទៅនៃប៊ីនោះនឹងចេះតែអីគេពន្លឺនឹងចេះតែតាមតទៅទៀតនៅសុលប៊ីអ៊ីប្រាហ៊ីមនៅពេលដែរគេបោះចោលគេគប់គេបោះគាត់ចូលក្នុងភ្លើងរហូតដល់មកដល់ឪពុកម្ដាយរបស់គាត់នេះគឺជាជំនឿនូរមូហាំម៉ាត់នេះគឺជាជំនឿដ៏គ្រោះថ្នាក់បំផុតនៅក្នុងសាសនាអ៊ីស្លាមយើងវាថារាល់អ្វីដែលកើតឡើងនៅពិភពលោកទាំងអស់ឡើងនេះកើតមកពីពន្លឺខុសហើយអ្នកដែលសូត្រគិតាបរិសញ្ញានឹងហើយដើម្បីបានជាមានពិចារណាអ្វីជំនឿដែលមាននៅក្នុងគិតានេះតិចទៀតយើងនឹងឃើញថាពន្លឺមិនហ្នឹងវាសាហាវដល់ប៉ុណ្ណាជាតែទៀតវាមានចឹងអបិយជំនឿ Shia មកពី Shia ចឹងយើងមើលតទៅទៀតនេះអបិយជំនឿនៅពេលដែលម្ដាយរបស់គាត់ទៅពោះនេះហើយយើងនៅសូត្រហ្នឹង Sahih Bukhari Sahih Muslim Kitab As-Sirah មកកណោះមិនទៅអានទេតែមកអានគិតតាមនឹងហើយទៅអត់យល់ទៀតដឹងគេនិយាយអីខ្លះទេនេះ lama hamalat bi rasulillah kanat taqul ma sha'artu anni hamaltu វត្តម្ដាយគាត់ថានៅពេលខ្ញុំមានទៅពោះនៅជាការីមូហាម៉ាត់ខ្ញុំអត់ដឹងទេហ៎ wala wajadtu lahu thiqalan ហើយក៏មិនធ្ងន់ដូចគេដូចឯងដូចនារីផ្សេងហើយវាកម្មតជីដូហ៊ុននិសាដូចនារីនារីផ្សេងដែលទៅពោះពពោះហ្នឹងធ្ងន់ឬក៏ឈឺឬក៏លាស់លាស់នឺដែរគេខ្ញុំអត់មានអីទេវ៉ាតានីអាទីននៅពេលដេកហ្នឹងមានគេមកប្រាប់រវាងបៃណណោមវលយកោះដេកក៏មិនដេកអីគេហើយឡាតែចំកើណាពាក់កណ្ដាលណាដេកមិនទាន់លក់តែមានគេមកប្រាប់ថាហើយសារតីអានគីហាមិលទីដែលអ្នកមានអារម្មណ៍ថាឯងមានផ្ទៃពោះដែរទេបកអាននេះអកូដូចហើយខ្ញុំដូចឆ្លើយថាអត់ដឹងទេហ
ហើយតែស្រាប់តែបុរសនោះឬក៏អ្នកនោះបាននិយាយថាអ៊ីននាគីកតហាមលទីស៊ីឌីហាឌីហ៊ីលអ៊ុមម៉ាវ៉ានប៊ីហានប៊ីលហ៊ូដាវ៉ាររ៉ហ្មាវ៉ាដាលិកយោមុលអ៊ីស្នៃនអូអ្នកឯងបានពោទីរុកនឹងខ្លែទៅជាមេដឹកនាំអ៊ុម៉ាត់នេះអញ្ចឹងហាឌីសហាឌីសអញ្ចឹងដឹងមកពីណាទេទូនទូនតែនតែនខ្ញុំក៏មិនដឹងដែរដឹងយកមកពីណាយកមកសូត្រនៅក្នុងមស្ជីតហើយទៅអូសាឡាវ៉ាទាំងអស់គ្នាអញ្ចឹងជាងមិនមែនជាប្រការដែលត្រឹមត្រូវទេយើងត្រិឆាយវិញអានេះនេះអបិជំនឿកាន់តែអស្ចារ្យជាងរឿងចិនសិនអូខុងទៅទៀតអើយើងមើលយើងមើលជំនឿអញ្ចឹងអញ្ចឹងហើយគេនៅសូត្របរិស័ងជីនៅពេញមស្ជីតណាយើងមើលគីឡាមានគេថាដឹងណាគេថាណាអ្នកណាគេថាបកស្រាបកប្រាជាភាសាខ្មែរហើយខ្ញុំនៅនិយាយភាសាខ្មែរណាមិនស្គាល់ភាសាខ្មែរមិននិយាយភាសាខ្មែរតាំងពីដើមមកតាគីឡាមានគេថា لما اراد الله عز وجل ظهور خير خلقه محمد نبدا الله سبحانه وتعالى ចង់លាតត្រដាងនប៊ីមូហាម៉ាត់ចង់បង្កើតនប៊ីមូហាម៉ាត់ចង់កកើតចាត់តាំងនប៊ីមូហាម៉ាត់នឹងអមរជីប្រីលអាយកប៊ីឡទីនហ៊ូមីនមកានីកបរិលគារីមអល់ឡោះបានបញ្ជាមលាអ៊ីកាជីប្រីលទៅយកអីគេដីនៅកន្លែងដែលគាត់មកានីកបរីហ៊ីដីគូបូរគាត់អត់យល់ដែរអត់ទាន់កើតផងក៏មិនតែទៅយកដីកន្លែងដែលគាត់នឹងត្រូវគូបូរដូចនេះដែរណាដូចចម្លែកដែរហ្វាកបដហាធម្មតាហ្វាជាណាតិនណៃមហើយទៅដីមិនហ្នឹងយកទៅកបដហាហើយយកទៅតាវ៉ាហ្វយកទៅអីគេដើរជុំវិញសុរកាណៃមយកដីមិនហ្នឹងហើយទៅវរមសហ្វីអិនហាឌីតស្នីមយកទៅលៀងយកទៅលៀងនៅទន្លេតស្នីមនៅឋានសួគ៌អូវអក្បលបៃនយដៃអ៊ីឡាហ៊ីលអាលីអ៊ីមហតយមមើលមកគុលនៅព្រះអល់ឡោះស៊ុបហានាហូវតាអាឡាមើលរឿងអបៃជំនឿអីហ្នឹងនៅសូត្រនៅក្នុងមស្ជីតនេះវលាហាអរ៉ុកុនយាស៊ីលហៃតដៃមិនហ្នឹងអីលអារ៉ុកចេញញឹសចេញយាស៊ីលចេញញឹសفخلق الله من ذلك العرق نور كل نبي جليل ហើយទៅអល់ឡោះស៊ុបហានាហូវតាឡាបានបង្កើតពីញឺសមិញហ្នឹងញឺសនូរមូហាម៉ាត់ញឺសពន្លឺមូហាម៉ាត់មិញហ្នឹងញឺសដីដែលគេយកទៅមិញដឹងមិញមកទេចង់ទៅជំនឿនេះយកអល់ឡោះفخلق الله من ذلك العرق نور كل نبي جليل فجميع الانبياء خلقوا من نور محمد នេះជំនឿអបិយជំនឿដែលយើងមិនគួរយកទៅសូត្រទួនទួនទាំងទាំងបងប្អូនទាំងអស់បណ្ដានបីគឺកើតមកពីពន្លឺនបីមូហាម៉ាត់ឡាអ៊ីឡាអ៊ីឡឡោះនបីមូហាម៉ាត់កើតមកពីធម្មតាមនុស្សលោកយើងគឺកើតមកពីដីណា وخلق ال...إنسان من صلصال كالفخار أهنا وخلق الجن من صلصال كالفخار أهنا أهنا
អេភ្លេចវិញសូអរ៉ាហ្មានអល់ឡោះស៊ុបហានវតាឡាបរហ្វីម៉ានមិនណាណាចាំអរ៉ាហ្មានអាឡាមអល់កូរ៉ានខលកលអ៊ីនសានរហូតមកខលកលអ៊ីនសានមិនសលសលិនកលហ្វខារវខលកលជាណាមិនម៉ារីជីមមិនណារអាតើមិនសុតមិនត្រូវទេសូលឡោះសូលឡោះអាឡៃហ្សាឡាមប្រាប់យើងថានប៊ីអាដាមមិនទីនមកពីដីហើយតើអប័យជំនឿនេះមកពីណាដែលបញ្ជាក់ថាមនុស្សលោកមកពីពន្លឺរបស់នប៊ីមូហាំម៉ាត់សូលឡោះអាឡៃហ្សាឡាមរហូតដល់ថែដល់បណ្ដានប៊ីទាំងអស់នេះនេះកើតមកពីពន្លឺនប៊ីមូហាំម៉ាត់សូលឡោះអាឡៃហ្សាឡាមមកពីញើសមិញនៅអារ៉ាកុនញើសមិញثم عودعت تلك الطينه في ظهر ادم دم دم دي مين ដែលចេញញើសមកហើយទៅអល់ឡោះបង្កើតពីញើសនៅបណ្ដាណពីទាំងអស់នោះយកទៅដាក់នៅក្នុងនៅ ظهر ادم នៅពី ادم រហូតដល់ចេញមករហូតមកដល់ ثم اخذ الله على ادم المواثيق والعهود អត់ទៅនិយាយរហូតយ៉ាអល់ឡោះដឹងជំនឿនេះមកពីណាទេជើងចេះតែចេះតែផ្លាស់ណោផ្លាស់មកផ្លាស់មកផ្លាស់មករហូតមកដល់នប៊ីមូហាំម៉ាត់សូលឡោះអាឡៃហ៊ីវ៉ាសាឡាំជើងជំនឿអញ្ចឹងអញ្ចឹងយើងគួរជឿអត់យើងគួរជឿអត់ហើយយើងនៅអានសិតវឹកហាត់នេះឡាទេវឹកហាត់ទេណាក៏យើងមើលអប័យជំនឿតទៅទៀតបងប្អូនបន្តទៅថាខែដំបងនៅពេលដែលម្ដាយរបស់គាត់ទៅពោះហ្នឹងអតាហាហ្វីលម៉ានាមអាដាមនប៊ីអាដាមមកមកយល់សពគាត់ឃើញគាត់យល់សពឃើញនប៊ីអាដាមមកប្រាប់ថាអ្នកអាយហ្នឹងណាអានណាហាមលតប៊ីអាយលលអាឡាមអ្នកអាយពកពតិរុដែលអីគេអាចលមូលីអាគុងនៅក្នុងពិភពលោកនេះវានឹងក្តាប់ពិភពលោកនេះអានឹងខែទី1នៅពីអាដាមយោសពឃើញនៅពីអាដាមមកប្រាប់ហាញ់ចឹងខែទី2អតាហាហ្វីលម៉ានាមអ៊ីឌ្រីសនៅពីអ៊ីឌ្រីសមកប្រាប់វ៉អខបារហាប៊ីហ្វាខរីមូហាំម៉ាត់កោហេបតាននៅពីមូហាំម៉ាត់មកប្រាប់ថាអូទីរោដនអាញ់ពនឹងគឺសាសមហាអស្ចារណាជួថាអ្នកដែលនៅសោតនឹងជឿអត់នឹងជំនឿអញ្ចឹងអញ្ចឹងឬក៏ជឿឡាអ៊ីឡាហ៊ីឡឡោះខែទី3អតាហាហ្វីលម៉ានាមនូហវកាលលាហាអិននគីកតហាមលទីប៊ីសាហិបិននស្រវលហ្វូទូហនេះខែទី3ប៊ីនូជិះឡាអ៊ីឡាហ៊ីឡឡោះឡាអ៊ីឡាហ៊ីឡឡោះហើយទៅខែទី4អតាហាហ្វីលម៉ានាមអ៊ីប្រាហ៊ីមជឿអត់អញ្ចឹងมันអាចទៅជឿកើតទេខែទី5ខែទីវ៉ាឆាហ្រុលខាមីសអ៊ីស្មាអ៊ីលខែទី5នប៊ីអ៊ីស្មាអ៊ីលខាឌីប្រមួយមូសាអលកាលីមប្រាប់ទាំងអស់នេះ
ភាពអស្ចារ្យរបស់នប៊ីមូហាម៉ាត់សល្លឡោះអាលសាឡាមខាទី7អស្សាអស្សាបិដាវូដវ៉ាឡាមហាអានាហាមឡាត់បិសាហិបលមកាមលមហ្មូដវ៉លហោដលមោរូដវ៉លលីវ៉ាអ៊ីលម៉ាកូដវ៉លករមលវ៉លជូវ៉លជូដវ៉អខ្បារហាអានាប៊ីនាហាសាហិបលមកាមលមហ្មូដអូដំណឹងល្អមកចាំចាំខាទី8សូឡៃម៉ានអូទាំងអស់មកបណ្ដានៅពីមកទាំងអស់នេះបើពួកចិនដឹងវិញវាយកទៅធ្វើរឿងចំណូលច្រើនអញ្ចឹងអ្នកអ៊ីស្លាមមិនគូជឿបើចំនួនអញ្ចឹងទេគ្មានដែលលមកនិយាយអញ្ចឹងទេយើងរៀនសេរ៉ោះណាបើវីមើអត់មានណាអញ្ចឹងអ្នកសរសេរនឹងដឹងយកមកពីណាហើយទៅអ្នកអាននឹងដឹងមិនទេខ្ញុំអត់យល់ដែរឬក៏ចាស់តែកើមួយពងីប៉ាំងណាខាទី9អេសាអលម៉ាស៊ីហឡាអ៊ីឡាហើយទាំងអស់បណ្ដានៅពីដែលមករលខាហ្នឹងមកប្រាប់រលខាហ្នឹងមកផ្ដាំថានៅពេលដែលអ្នកឯងកើណាដាក់ឈ្មោះវាហ្វាសាមីហ៊ីមូហាម៉ាត់អាដាក់ឈ្មោះមូហាម៉ាត់ទៅដាក់ឈ្មោះមូហាម៉ាត់ដល់អញ្ចឹងផងហើយវាកាន់តអស់ចាទៅទៀតនៅពេលដែលចិត្តកើតចិត្តកើតយើងមើលចិត្តកើតអ្នកណាមកអបអសាតខ្លះអូទុនទុនទៅទៀតទី1អ្នកដែលមកអបអសាតនៅពេលដែលម្ដាយរបស់នៅពីមូហាម៉ាត់ចិត្តកើតអ្នកណាខ្លះអាស៊ីះអ៊ីមរ៉ាតហ្វារ៉ាអូនអូមិនមែនធម្មតាទេអាស៊ីះប្រពន្ធហ្វារ៉ាអូនមកអបអសាតវ៉ាមារីយ៉ាមអ៊ីប្នាតអ៊ីមរ៉ានមារីយ៉ាមម្ដាយរបស់នប៊ីអ៊ីសាណូមកអបអសាតោអ្នកឯងបានកើតស្ដេចផែនដីឃីការីមូហាម៉ាត់សល្លឡោះអាលសាឡាមយើងគូជឿអត់ចឹងមិនមែនតែប៉ុណ្្នឹងទេណាមិនតែពីរនាក់ទេណាវ៉ាជាម៉ាអាតិនមីនលហ៊ូរលហ៊ីសានប៊ីដាដារីប៊ីដាដារីមកអបអសាតោអូអ្នកឯងបានកើតនប៊ីដអាឃីសាម៉ានហ្នឹងហើយقد أضاء من جمالهن المكان فذهب عنها ما تجد من الأحزان ان ចឹងម្ដាយរបស់នប៊ីហ្នឹងគឺគេថាឥឡូវហូបដីអោណាពេលដេះពួយអត់មានអារម្មណ៍ថាឈឺចាប់ដោយសារមានគេមកអបអសតខ្លាំងសាហាវបំផុតហើយទៅគេសលវ៉ាទៀតអល់ឡោះលីឡាហ៊លីលីអានវ៉ាលីសលូអាឡាហាដានប៊ីមូហាម៉ាត់ដឹងគេធ្វើលកូម៉េចទេអាចាំមើលគេកើមកអញ្ចឹងអ្នកដែលនៅបរិស័យជីហ្នឹងអត់ក្រឡេកមើលបន្តិចទេឬរឿងដែលគេនិយាយនៅក្នុងគតិបរិស័យជីហ្នឹងវាគួរយកទៅជឿអត់អានេះពេលនិយាយពីរឿងនៅពីកើតវិញអូពេលកើតមកណាអាគេនេះមៀងនៅពីណាអូអំពងប៉ោនេះវ៉ាខតទូមូតវ៉ាឌីអាគេនេះមូតវ៉ារីឌុនវ៉ាន់នូរមិនوجناته يتوقد ولد الحبيب ومثله لا يولد ولد الحبيب وخده متودد ما ده ده بوي ما انا ميغ نا هو ما انا يوه قا هو با لو بوي با سب سب شي ني لا اله الا الله كتا نبي كان ما نن لا يولد مثله ولد الحبيب ومثله لا يولد كما ان كا ده نبي ني ជាងថាអ្នកណាដែលជាអ្នកកត់រឿងដែលនៅពីកើតនោះដោយសារពេលនោះគឺរ៉ាសូលឡោះសល្លឡោះសល្លឹមគឺជាទីរុធម្មតាគ្មានអ្នកណាដឹងថាគាត់ជារ៉ាសូលទេអញ្ចឹងគ្មាន
គ្មានអីមកបញ្ជាក់ថាមានគេកត់ហ្នឹងនេះគេដឹងថាគាត់នេះជារសូលគេសមានចឹងរាល់កាយវិការគាត់តាំងពីតូចមកគឺអត់មានទេចុះនៅឯងនៅសោតហ្នឹងលាអ៊ីឡាហ៍រ៉ាប់ឡាបបាណាយ៉ាអល់ឡោះអ្នកណាដែលកត់រឿងទាំងអស់នេះណាពីគឺជាទីរក់ធម្មតាគាត់ក៏មិនដឹងថាគាត់ខ្លះជារសូលដែររហូតដល់អាយុ40ឆ្នាំណោះអាននេះនិយាយតាំងពីម្ដាយរបស់គាត់ទៅពោះមកនិយាយតាំងពីគាត់សម្រាលកូននិយាយតាំងពីរបៀបនៅពីកើតមិនមកទាំងខិតតាន់មកទាំងឆ្លាក់មកទាំងងើក្បាលឡើងលើចាញ់ពន្លឺខ្ចាយមកសួរថាជំនឿអញ្ចឹងអញ្ចឹងយើងជឿទៅកើតដែរឬទេអ្នកអ៊ីស្លាមណាគួរជឿអត់សួរមើលគួរជឿអត់ឡាអ៊ីឡាហ៊ីឡាហ៊ីមើលតទៅទៀតអូនៅពេលកើតមកនឹងដាមម្លាយកាប់ទាំងអស់នឹងអបអសតយាអល់ឡោះ وقالت ملائكة السماء هذا مليح القون هذا أحمد إن كان معجز يوسف بقميصه تالله ذا المولود منه أزيد إن كان إبراهيم أعطي رشده تالله ذا المولود منه أرشد يا مولد المختار كم لك من ثنى ومداح إن تعلموا بذكره لا إله إلا الله صوتها ينكوي شوئات نبي جمدوين جن جن អត្តសម្មសាឡាតវស្សឡាមតរហូតដល់ទៀតអានេះកੰដសាហាទៅទៀតហាយើងអានសម្រាប់អ្នកដែលសូត្របរិសាញ់ជីនឹងដឹងប្រធានប៊ីពេកានមកគឺមកហលលអយូនដូចខ្ញុំប្រាប់មិញគឺបិទឆ្លាក់ភ្នែកគាត់នឹងបិទឆ្លាក់មកទូអ៊ុសុររ៉ហ្មងមកទូនហើយទៅអីគេស្ពុសាត់នេះណាខ្សែគេខ្សែផ្សិតហ្នឹងដាច់មកកើតមកដាច់ហ្មងអត់មានអ្នកដឹងណាគេកាត់ទេម្លេះកាត់ហ្នឹងឯងកាត់ព្រោះមកទូនទៅគិតតាន់ទៀតណាដល់ពេលដល់កាត់ហ្នឹងដល់ពេលដល់កាត់ភ្លាមអខាសតហ៊ុលម៉ាឡៃកាតុលអប្រារម៉ាឡៃកាត់យោទីរុអ្មែងហ្នឹងហោះឡើងលើយកទៅតាវ៉ាហ្វីភពលោកនេះوطافوا به في جميع الأقطار وعرفوا به أهل السماوات والأرض والبحار جوت الطواف في بلوغ نتيرو نحكات ما هاي ما بلد دي ما كليب أي كي ما ببرد بنيك دي ما داي قوة دن تا قوة نقبات دي جوت فوف جوت دن تا مك دي أدو لا في أسرع أسرع من طرفة عين មកคลิปមកតើណាសកិសកលិបមកតើណាមកប្រព្រឹត្តភ្នែកនឹងម្លែកកាត់យកទីរក់នឹងយកទៅហើយអ្នកណាដែលឃើញនឹងរឿងនឹងអ្នកណាដែលឃើញថាម្លែកកាត់យកទៅហើយទៅតាវ៉ះពិភពលោកនេះអ្នកណាឡាអ៊ីឡាហ៊ីឡាឡាឡាអ៊ីឡាហ៊ីឡាឡាអ្នកណាដែលកត់រឿងនេះនេះនេះអ្នកណាអ្នកណាហើយយើងទៅមកអានរាល់ឆ្នាំនេះឡាអ៊ីឡាហ៍អ៊ីឡាឡោះច្រើនណាស់បើសិនជាសូត្រទាំងអស់ទៅវាគេហៅថាអបិយជំនឿនឹងចឹងចឹងយើងយកមកបូជាដែរប៉ុន្តែគ្រោះថ្នាក់បំផុតគឺចាត់ទុកថានាប៊ីសល្លឡោះអាឡៃហ្វសាឡាមជាអ្នកដែលហាពុសដូសាអ្នកដែលជំរះបាបកម្មនឹងជាទង្វើឈ្រិកសុំពីរ៉ាសូលឡោះយ៉ាម៉ាហ៊ីឌុនូបយ៉ាជាលលគូរូប
អានេះតទៅទៀតទៅមកកណោទៀតនិយាយមើលទៀតអូយអល់ឡោះសហសហប្រាប់ទាំងអស់នេះកើតមកនៅអញ្ញឹមកាន់ណាមយតបសមអានណឌីឌីឌូររអូនកូកាន់ហូអ៊ីប្រ៊ីកុនហ្វីដអូតាំងពីតែគេនេះក៏គួយតាំងពីតុងអកណលអំហ្វដគីកូសាហ្វតៃនអូអាចាអាចាជលជាហាជីបៃនអកអូមិនដឹងស្អីស្អាតទេនេះអូវរវកដឌូហូអរសកមិនលហ្គុសនីររតីបីអ៊ីដាខតរបៃណាកាទីហ្វៃខាតមុននូវាអានឹងមានហាឌីសអានេះហាឌីសសោះហេមានអីគេតារាមិនតែដឹងនឹងគេនិយាយយ៉ាងម៉េចទេវឹងមកចាំមកចាំមកសិនខ្ញុំដឹងថាមិនដឹងត្រូវនិយាយម៉េចមិនដឹងជាត្រូវនិយាយយ៉ាងម៉េចយើងមើលតទៅទៀតណានៅទៀតទៀតច្រើនណាមកគេនៅសូត្របដិសញ្ញាសល្លាអាឡៃកាឡាហ៊ូយ៉ាអដណានីយ៉ាមុស្តហ្វាយ៉ាសហ្វវ៉ាតរ៉ាហ្មានីអូមិនចាំមិនចាំទេខ្ញុំនៅរកកន្លែងដែលពួកគេបូជាឬចំពោះនាប៊ីមូហាម៉ាត់សល្លាហ៊ូអាឡៃហ្វសល្លាមអញ្ចឹងបងប្អូនដែលអើអីគេនៅអានគេតាមប្រសិញ្ជីនឹងឈប់ទៅឈប់ទៅសូត្រកូរ៉ានសូត្រកូរ៉ានហ៎កូរ៉ានអហ្វឡាយតដបរូនអលកូរ៉ានអមអាឡាគូលូប៊ីនអកហ្វាលូហាសូត្រកូរ៉ានវិញគ្មានអ្នកណាមកកត់ត្រារឿងនេះគេថាតើប្រិញ្ជីមិនចឹងមិនចាំនឹងទេវ៉ោះមិនមែនតែបណ្ដាណពីនេះស្អីគេនេះវជាអតិតយូរមិនអូការីហាវគីណាវហ្វីណាហាវខរជាតិលហូរូលលៃនូអលៃនគីរអស្រូរីវហូលាហាវហ៊ុនយូណាឌីណាយ៉ាម៉ាហាដាននូរលលីមលអលបិកាអវកសាហាវកាលជីប្រីលកតវូលីដាមិនហ្វាកលបរីយតវម៉ាអដាហាوخرت لمولده الأصنام وهدم صوامع الكهان وزال بناها وحمله جبريل على يديه ويقبل بين عينه ويقول أنت حاميم أنت ياسين أنت طه أنت ولي النفوس المؤمنات أنت مولاها أوي أبي جمنو بين بيكان من ما أنت بداري دي ما أبو أسطو دينا سات ជាអតិតយុរចាំព្រឹមណាប៉ាវអូមិនអូការីហាវគីណាហាវខរជាតិលហូរូអៃលវ៉ាឡៃមកអបអសាតម៉ាហាសនូរសួជីប្រេថាអីនេះពន្លឺអីហ្នឹងថ្ងៃហ្នឹងដូចខុសគេផ្លាច់ខុសអាយហ្នឹងជាងជីប្រេបានប្រាប់ថាវ៉ូកតវូលីដាមិនសាកលបារីយាតវ៉ាម៉ាអាដាហាវខរតលីម៉ូលីឌីហិលអស្នាមវ៉ហ៊ុឌីម៉ាសវ៉ាមអ៊ុលកូហានវ៉ាហ្សាលប៊ីណាហាអូថ្ងៃហ្នឹងណាអប៊ីមូហាម៉ាត់កើតហើយតើនៅអេជីប្រេនឹងពេលដែលយកទៅម្លេះហ្នឹងថើបបីណាឯនេះថើបកន្លែងនេះនេះថ
ថាក៏ហើយទៅប្រាប់ថាអ្នកឯងហាមីមអ្នកឯងយ៉ាស៊ីនអ្នកឯងតហាយ៉ាអល់ឡោះបបាអ្នកឯងហាមីមអន្តហាមីមអន្តយ៉ាស៊ីនអន្តតហាអន្តវលីនូហ្វូសអលមូនាតអន្តម៉ូឡាឡាអ៊ីឡាហ៍អ៊ីឡឡោះឡាអ៊ីឡឡោះអបិយជំនឿរបស់ពួកស៊ីអះយ៉ាងយ៉ាមកសូតណាមិនគួរអញ្ចឹងសោះមិនគួរអញ្ចឹងសោះយើងមើលតទៅទៀតបន្តិចទៀតអ៊ីនសាអល់ឡោះយើងនឹងជួបកន្លែងដែលសុំពួកគេសុំរ៉ាស៊ូលឡោះឲ្យរ៉ាស៊ូលឡោះនឹងអីគេអូខេសុំរ៉ាស៊ូលឡោះដារ៉ាស៊ូលឡោះអូខេនេះសុំរ៉ាស៊ូលឡោះមកពុយនរកាឡាមកកាន់សុំអល់ឡោះណាយើងសុំអល់ឡោះនេះសុំរ៉ាស៊ូលឡោះអើនេះស្អីគេនេះអន្តឆាំសុនអូនឹងកន្លែងហ្នឹងឯងគេយកលកូអន្តឆាំសុនអន្តបាដរុនអន្តនូរុនហ្វោកនូរأنت إكسير وغالي أنت مصباح الصدور يا حبيبي يا محمد يا عروس الخافقين لقود ما كلاينا إن شاء الله يعني تكير يعني بنشاب ما كان لاين ده بوكي سم رسول الله لم بيكا بي بوكي بي بلو نروع كتاب نيه بحال نيرو رمشيك مينة អាចមកសារីហ្នឹងមកលើទុនមកលើណាបាវីនេះអានេះមកដល់ហើយនេះមានគេហៅថាមានសញ្ញាស៊ីអះនៅក្នុងនេះទន្ទួនដែលអានគិតាបរិសញ្ញជីហ្នឹងមើលផងនេះសញ្ញាស៊ីអះហ្នឹងយើងមើលហ្វីកាយ៉ាបដរតាជលឡាហ្វលកលវស្ហ្វលហាស៊ីនليس أسكى منك أصلا قط يا جد الحسيني ها ني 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 كمين អ្នកណាដែលជ្រះស្អាតជាងអ្នកឯងទេអោលោកតារបស់ហ៊ុសែនណាដាក់ឈ្មោះហ៊ុសែនមកទៅអីយ៉ាជដលហ៊ុសែនីមែនណាញញហៅអ៊ីសារ៉ាត់ហៅសញ្ញានេះអ្នកអានឹងមើលផងពិចារណាផងទៅយុទៅលគូជួយفعليك الله صلى دائما طول الدهور يا ولي الحسنات لا اله الا الله يا ولي الحسنات يا رفيع الدرجات صوت នឹងមើលអត់នឹង لا اله الا الله فعليك الله صلى دائما طول الدهور يا ولي الحسنات សុំអ្នកណាគេនេះមិននឹងអាឡៃកានឹងទៅចំពោះណាប៊ីអានេះយ៉ាវលីយ៉ាលហាសានានឹងសុំណាប៊ីគឺសុំអល់ឡោះនេះបើមកតទីម៉ាស់មិនសុំណាប៊ីបាត់ហើយអានឹងលាយ៉ាវលីយ៉ាលហាសានាយ៉ារ្វីអ៍ឌារជាតកាហ្វីរអាននីអាស៊ូនូបវ៉ាហ្វីរអាននីស៊ីយ៉ាតអន្តហ្គហ្វាររអលខតាយ៉ាវ៉ាស៊ូនូបអលមូប៊ីកាតអន្តសតារុលម៉ាសាវីومقيل العثرات عالم السر وأخفى مستجيب الدعوات نيه سم نبي كسم الله بس سم الله هات أيدي نيه يوم مدان تيت مكرا ينم جلام نيك اللعنة مويتيت
យើងមើលតមៀលឲ្យច្បាស់មកបើសិនជាកន្លែងនេះដាក់នៅពីទៀតចប់ប៉ុន្តែមិនគួរឲ្យចម្លែកទេដោយសារថានៅខាងមុខសុំនៅពីច្បាស់ណាយាម៉ាហិズនូបយាជាលកុរូបនសុំនៅពីអស្សឡាមអាឡៃកាយាម៉ាហិズនូបវាមិនដែរយើងសលវ៉ាទៅចំពោះអល់ឡោះអញ្ចឹងអស្សឡាមអាឡៃកាយាអល់ឡោះមិនអញ្ចឹងទេអានឹងច្បាស់ក៏មិនដែរកន្លែងហ្នឹងសរសេរតែយើងមើលម្ដងទៀតមើលកន្លែងហ្នឹងប្រហែលសុំទៅចំពោះអល់ឡោះក៏មិនតែមើលទៅដូចជាទៅចំពោះរ៉ាស៊ូលុលឡោះសល្លោះអាសាឡាមយើងមើលមកហ្វាឡៃកអល់ឡោះសល្លាដាអ៊ីមាន់ទូលឌូហូរីសល្វាតទៅចំពោះអ្នកអានជារៀងជានិច្ចកាលយាវ៉ាលិលហាសានាតសុំអ្នកណាយាវ៉ាលិលហាសានាតនេះវ៉ាហៃអ្នកដាលវ៉ាលិលហាសានាតរ៉ាស៊ូលុលឡោះតសាឡាអាឡៃកអល់ឡោះសល្លាកាតាស់កមូសល្វាតយ៉ាងសន្តិអាសាបត្រូសានវ៉ាហៃអរងយ៉ាងវ៉ាលិលហាសានាតអ្នកដែលគាំទ្រអំពើល្អការពារទង្វើល្អយារ៉ាហ្វីអដរជាតអ្នកដែលលើកតម្កើងតរជាតកាហ្វីរអានីស៊ូណូបចូលអ្នកឯងជំរះទោសាខ្ញុំផងវកហ្វីលអានីសៃអាតម៉ាអាហ្វកសាឡាហានខ្ញុំផងអន្តលកហ្វាអាស៊ូណូអន្តលកហ្វាអន្តលកហ្វាខតៃអូបងចឹងមានតានប៊ីនឹងអស់ហើយចាប់ហើយមិនដែលខាងក្រោមនេះមានអល់ឡោះរ៉ាប់ប៊ីហ្វារហាំណាជាមីអានអលឺនឹងដូចច្បាស់មានសុំនពីវ៉ាំហ៊ូអានសៃអាទីរ៉ាប់ប៊ីហ្វារហាំណាជាមីអានប៊ីជាមីអស៊ូលីហាទីអឺតិចទៀតឲ្យយើងអានតិចទៀតតទៅនឹងសុំជំនះពីអាសាបនរៈកើងមើលមានទៀតអត់ឡាអ៊ីឡាហ៍អ៊ីឡឡោះដឹងស្អីទេពេលជំនឿនេះអ្នកដែលអានមិនមកទេណាខ្ញុំឆ្ងល់ដែរឡាអ៊ីឡាហ៍អ៊ីឡឡោះហើយឡាមាវូលីដាសលឡោះសាលលវ៉ាហ្ស៍វ៉ាត់តៃរូរីដោរ៉ដោអ៊ហ៊وسألة الملائكة تربيته فقال الله عز وجل أنا قادر أن أربيه من غير رضا ولا سبب ولكن سبقت كلمتي وتمت حكمتي وكتبت على نفسي في الأزل ألا يرضي هذه الجوهر اليتيمة غير أغني أمتي حليمة السعدية نبي ម្ដាយរបស់គាត់ស្លាប់ទៅអលវ៉ាស៊ូវ៉ាត់ប៉ៃសត្វពាហនៈសត្វអីគេសួរថាអ្នកណាជាអ្នកបំបាំងដោះនពីជាអ្នកបំបាំងនពីនោះម្លាអីកាត់ក៏សួរដែរអល់ឡោះឆ្លើយថាយើងមានលទ្ធភាពអូរ៉ាទីប៊ីហ្គៃរ៉ាដាឡាដែលមានអ្នកបំបាំងវាទេមិនតែដោយសារតែយើងបានកំណត់ឲ្យថាអ្នកដែលបំបាំងនពីមូហាម៉ាត់នោះគឺហាលីម៉ាសាឌីយ៉ាតែជាម្ដាយអូខេម៉ាក់ម្ដាយដោះរបស់រ៉ាស៊ូលុលឡោះសល្លោះសាឡាមឡាអ៊ីឡាហ៍អ៊ីឡឡោះអញ្ចឹងអពេជំនឿនៅក្នុងគិតតាមនេះជាច្រើនទៀតអ៊ីនសាអល់ឡោះខ្ញុំនឹងអានជាពេលក្រោយអ៊ីនសាអល់ឡោះសង្ឃឹមថា
បានដំណឹងហើយគេបានផ្អាកអ្វីដែលយើងកំពុងតែរៀនប៉ុណ្្នឹងហើយ سبحانك الله وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك នឹងមានវគ្គ2ទៀត ان شاء الله វគ្គ2ទៀត